ពងទាកូនឈីឈុនឥឡូវគឺផ្ទុះខ្លាំងមែនតើរយៈពេល20នាទីអស់150គ្រាប់ចា។ ខ្ញុំនិយាយមែនខ្ញុំមិនដឹងស្មានថាបងប្អូនទាំងអស់គ្នាជួយគ្រប់គ្រងនាងខ្ញុំដល់ថ្នាក់ហ្នឹងឯងបងប្អូនខ្ចងអប់ដងក៏អស់បងប្អូនណាពងទាកូនឈីជន់ដាក់2ឆ្នាំ3ឆ្នាំបងប្អូនណាអត់ទិញពងទាកូនទៀតអត់មានទៀតបងប្អូនទាំងអស់គ្នាចា។និយាយទៅគឺការគ្រប់គ្រងបងប្អូនមួយនេះជាកម្លាំងចិត្តមួយដែលធំចាអត់ចេះហត់ទេខ្ញុំលក់និយាយមែនបងប្អូនចាហើយតុកប្រហុកជ្រលក់ជាមួយនឹងខ្ចងបងប្អូនអូនិយាយពីថាឆ្ងាញ់ហ្មងបងប្អូនហើយពងទាកូនឈីជន់ខ្ញុំហ្នឹងមាន free នំចុកទៀតណាបងប្អូនទាំងអស់គ្នាមកញ៉ាំមកបងប្អូនហើយបងមិនឆ្ងាញ់មិនយកលុយទេបងប្អូនទាំងអស់គ្នាតម្លៃធូរថ្លៃមកជុំងុំឆ្ងាញ់ហ្មងបងប្អូនជាពិសេសដាក់បេះដូងអ្នកលក់ចូលឲ្យ fan fan ឲ្យបងប្អូនទាំងអស់គ្នាហូបតែម្ដងបងប្អូនទាំងអស់គ្នាសូមតានាថាអូជាប់មាត់ចាប់អារម្មណ៍ណាស់បងប្អូនទាំងអស់គ្នាចាបងបងនៅទីនេះបងប្អូនមើលទៅចា3គ្រាប់4គ្រាប់3គ្រាប់4គ្រាប់ដាក់ឲ្យដាក់ទៀតដាក់ឲ្យដាក់ទៀតនិយាយពីថាកលាំងពឹសពឹសហ្មងហើយខ្ញុំអត់នឹកស្មានទេថាបងប្អូនទាំងអស់គ្នាញ៉ាំជក់ចិត្តដល់ថ្នាក់ហ្នឹងណាដំបូងខ្ញុំគិតថាធម្មតាធម្មតាដល់ពេលមានណាបងប្អូនថាឆ្ងាញ់ខ្លាំងណាខ្ញុំនេះអចងងាប់ ពងទាកូនឈីឈុនឥឡូវគឺផ្ទុះខ្លាំងមែនតើរយៈពេល20នាទីអស់150គ្រាប់ចាឥឡូវសួរមានសួរបងសុំសួរតិចបើបងពងទាកូនជាមួយនឹងខ្យងឆ្ងាញ់អត់បង? ឆ្ងាញ់ហ្មង។ ហើយឆ្ងាញ់មិនតាអៀនអញ្ចឹងអូវាយឡើយសួរមែនតើឆ្ងាញ់អត់ឆ្ងាញ់មកមកឥឡូវសួរបងស្រីបងស្រីឆ្ងាញ់អត់អត់ឆ្ងាញ់ក្រាប់ទុកហ្នឹងទេ ឆ្ងាញ់ណាស់វាស្រីយ៉ាងណា ឆ្ងាញ់អត់បង?ឆ្ងាញ់តលេឆ្ងាញ់ បងប្រៃបោះចាស់ OK ចាអរគុណច្រើនណាស់ចាណាទុះញ៉ាំមកជុំណាទុះជាប់ខ្ចប់ទៀតចាខ្ចប់ដល់5គ្រាប់10គ្រាប់5គ្រាប់អូមីកាស្អែកដាក់250គ្រាប់ហ្មង។ ម៉ែចង់បានមុខស្អាតធ្វើម៉េចម៉ែ? ចង់បានមុខស្អាតគឺកុំភ្លេចប្រើជាមួយនឹងផលិតផល MMO brand MMO brand MMO ដូចជាមានម៉ាស់អូហើយមានសម្លេងជូតមុខទៀតអញ្ចឹងបងប្អូនណាដែលគាត់លក្ខណៈថាមុខស្អាតមុខខ្មៅមុខងងឹតឆឹងចាប្រើប្រាស់អីក៏ដោយផលិតផលរាប់រយរាប់មុខមានជាតិកាត់ជាតិបត់ជាតិប្រត់ប្រើអីក៏មិនចូលលាបអីក៏មិនកើតមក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 បិទម៉ាស់ជាមួយនឹង MMO និងសម្លេងជូតមុខ MMO បមិនល្អមិនយកលុយបមិនល្អមិនអោយបងប្អូនទាំងអស់គ្នាតែងទេសំខាន់បងប្អូនត្រូវចាំតែមួយឯងបើរបស់គេអត់ល្អមិនមែនមានគេទុះការគ្រប់គ្រងឬក៏ brand គេដើរល្បីខ្លាំងអញ្ចឹងទេចាំចំណុចណៃហ្នឹងទៅតម្លៃសមរម្យផលិតផលល្អគុណភាពអស្ចារ្យចាំកុំភ្លេចជាមួយនឹង brand MMO បងប្អូនឆ្ងល់ដូចជាខ្ញុំឆ្ងល់អត់ស្រីដែលយកឲ្យគេភាកច្រើនណាបើថាវាស្អាតជាងប្រពន្ធដើមគេក៏វាអស់ចិត្តដែរប៉ុន្តែឆ្ងល់មួយទៀតឆ្ងល់អាប្រុសហ្នឹងវាយកស្អីទៅមើលប្រពន្ធទាំងស្អាតទាំងពូកែទាំងឆ្លាតទាំងតស៊ូមកមួយគ្នារាប់ឆ្នាំពោពោះឲ្យកូនវា9ខែ10ថ្ងៃហូរឈាមទាំងផ្លុកទាំងផ្លុកណាឈឺចាប់មួយថ្ងៃទៅមួយថ្ងៃចាញ់កូន3ខែទៅ4ខែពិបាកក្នុងខ្លួនអ្នកខ្លះចាញ់ដល់កើតហេរូបសម្បត្តិធ្លាក់ចោះសម្វាបែកពេញខ្លួនក្លៀកក៏ខ្មៅខ្លួនក៏ស្អុយណាដើម្បីអីគេចាហើយខ្ញុំឆ្ងល់ថាហេតុអីគ្រាន់តែបំពេញជាតួនាទីជាឪពុកបំពេញជាតួនាទីជាប្តីល្អម្ដងបបាក់ខ្លាំងឯងបបាក់ខ្លាំងដល់កម្រិតណាបានចិត្តទៅទៅរកស្រីហើយបើថាបើយកស្រីវាស្អាតជាប្រពន្ធស្រីវាល្អជាប្រពន្ធអញមិនថាទេណាប្រពន្ធមួយថ្ងៃមួយថ្ងៃប្រឹងណាស់ស៊ូណាស់ចាមើលបាយទឹកប្តីបោកកៅអៅស្លៀកពាក់ពីលើដល់ក្រោមពីក្រោមដល់លើមកយប់តភ្លឺភ្លឺតល្ងាចមើលកូនបើកូនធំទៅយើងស្រួលមីស្រីក៏វាប្រឹងដែរវាប្រឹងវាប្រឹងអាណងហើយវាប្រឹងមួយទៀតប្រឹងអាដីណែបងអើយសុំរយបងអើយសុំ200ម៉ែឈឺឪឈឺចដូចតាវាឈឺអឺបងអើយចាវាប្រឹងវាប្រឹងអ្នកខ្វេះកប៉ៅហើយអាប្តីនេះលាក់ពីប្រពន្ធដើម្បីឲ្យស្រីចាដែរដែរលឺហ៎ប្រពន្ធពាក់អាវធម្មតាស្រីអាវមួយសិត2 300ប្រពន្ធអត់ហ៊ានទិញអីពាក់ស្រួលបួទេតែអាប្រុសហ្នឹងវាទិញឲ្យស្រីវាហ្នឹងសិតតែអីណាមាសពេជ្រកែវកងលុយចៅចាប្រពន្ធមួយខែមួយខែឲ្យតែ100 200ឯងមើលមុខមើលលើមើលក្រោមសួរនាំតែបើវាឲ្យស្រីវាវាមិនដែលសួរនាំ100មួយរៀលកាក់ម្ដងណាទេមិនដែលសួរថាស្រីវាយកលុយធ្វើអីទេហែសួរបួប្រយ័ត្នចាំស្រីស្រីចាំប្រុសតឲ្យគ្រាន់ប្រាប់ចាហើយឈប់បានឈប់ទៅលោកអើយបើលោកឯងធ្វើជាឪគេមិនទាន់បានធ្វើជាប្តីគេមិនទាន់បានកុំយកគេកុំឲ្យគេមកពិបាកវេទនាជាមួយណាកូនគេគេស្រឡាញ់គេមើលថែណាឪពុកម្ដាយគេពិបាកប៉ុណ្ណាឲ្យកូនទៅអ្នកឯងផ្ដល់ទៅឲ្យអ្នកឯងដើម្បីអ្នកឯងមើលថាឲ្យអ្នកឯងផ្ដល់ក្តីសុខឲ្យគេមិនមែនឲ្យអ្នកឯងមកមើងយីក្រុមទុកអីទេអញឆ្ងាញ់ត្រង់ថានឹងអង្គុយអោបស្រីឆ្ងាញ់ត្រង់ថាវាអញអញបើអញវិញណាមីស្រីក៏អញមិនយកអាប្រុសក៏អញមិនយកវិញដែរអញមិនទៅប្រឡូកប្រឡាជាមួយទេមនុស្សអីក៏អាប្រុសនេះអញតសាវា ហើយស្រីស្រីឲ្យតែយកប្តីគេដូចមិនសូវណាស់ណាទេអីវាឈ្ងល់តែវាមានក្បាច់ពិសេសស្អីជួយចែកម្លែកតិចមើលក្បាច់វាល្អត្រង់ណាឬក៏កែកែកែតាមអីគេបច្ចេកទេសវាវាអស់ចាត្រង់ណាបានជាប្រោះប្រោះអាខ្លះប្រពន្ធស្អាតបាត់ស្រួលបួហើយវានៅតែយកស្រីក្រៅអញចង់ដឹងក្បាច់វាមានប្រហែល100ក្បាច់តិចមើលមើលមិនបែរ search YouTube មួយសិនឈប់ search YouTube សិនបងប្អូនចង់បានស្បែកមុខភ្លឺសមុតរលោងកុំឲ្យចាញ់ពួកមីស្រីដែលយកប្តីគេនេះបងប្អូនមកប្រាស់ជាមួយនឹងសម្លេងជុតមុខ MMO ចាជូតទៅបាត់ជាប់បាត់ស្នាមម្លាក់ស៊ីរោគកន្ទួលលមាស់ឬក៏មុនណាបងប្អូនណាជួតតែថ្ងៃមកឆ្ងាញ់មើលចាម្លឹងម្លឹងនេះចាបងប្អូនអើយឥឡូវស្រឡាញ់ស្បែកមុខខ្លួនឯងដូចកញ្ចក់អញ្ចឹងចានេះបងប្អូនអត់មានមុនមានស្នាមមានអីណាលក្ខណៈថាសិចបដ ாய் មុខឥឡូវគឺសមមុខមុតតែម្ដងចង់បងប្អូនណាដែលគាត់ចង់បានស្បែកមុខមុតភ្លឺលោកកុំភ្លេចជាមួយនឹងសម្លេងជូតមុខ MMO ពេលព្រឹកមកសម្លឹកពេលយកមកសម្លឹកមកងាប់ហើយស្អាតយតនាអស់លោកអើយលោក។